자, 오늘은 마태복음 6장 31절부터 34절 말씀입니다. ថ្ងៃនេះយើងមើលព្រះបន្ទូលនៅក្នុងព្រះគម្ពីរម៉ាថាយចំពុក6ខ32ដល់ខ34 우리 다 같이 신앙 고백하도록 하겠습니다. ហើយយើងនឹងសូត្រជាសេចក្តីជំនឿជាមួយគ្នាម៉ាថាយចំពុក6ខ32ដល់ខ34 나는 하나님의 자녀다. យើងសូត្រសេចក្តីសារភាពទាំងអស់គ្នាដោយនិយាយតាមខ្ញុំគឺជាកូនព្រះ 나는 그리스도인이다. ខ្ញុំគឺជាគ្រីស្ទាន 나는 전도자다. ខ្ញុំជាអ្នកផ្សាយដំណឹងល្អ 우리가 신앙생활 하는데 하나님은 왜 나에게 응답하시지 않지 이렇게 생각할 때가 많습니다. មានពេលលេខជាច្រើននៅក្នុងជីវិតនៃជំនឿដែលយើងថាហេតុអីបានជាព្រះជាម្ចាស់មិនផ្ដល់តម្លៃនៃការឆ្លើយតបមកកាន់យើង 그런데 필요한 게 있습니다. ប៉ុន្តែមានអ្វីដែលជាតម្រូវការ 하나님은 믿음 위에 ព្រះ 역사하십니다. ជាម្ចាស់ធ្វើការនៅលើសេចក្តីជំនឿ 그래서 믿음이 중요한 겁니다. ដូច្នេះហើយសេចក្តីជំនឿគឺសំខាន់ 교회를 다녀도 믿음이 없으면 하나님의 역사를 보지 못하는 거예요. ទោះបីជាមកក្រុមជំនុំក៏ដោយតែបើសិនជាអត់មានសេចក្តីជំនឿទេនោះមិនអាចមើលឃើញកិច្ចការដែលព្រះធ្វើហើយ 그런데 우리는 또 하나님을 원망한단 말이죠. តែយើងមានការដែលអូនឯងចំពោះព្រះ 나를 왜 이런 상황에 그냥 버려둡니까? ហើយដើម្បីបានជាទុកខ្ញុំចោលនៅក្នុងកលៈទេសៈមួយនេះ 그런데 믿음은 없어요. តែយើងអត់មានសេចក្តីជំនឿលើទ្រង់ឡើយ 자, 오늘 마태복음 6장 31절, 34절 말씀을 통해서 우리가 어떤 믿음을 가져야 되는지 분명히 믿음 위에 서시기 바랍니다. ដូច្នេះហើយនៅថ្ងៃនេះខ្ញុំថាតាមរយៈព្រះគម្ពីរម៉ាថាយចំពុក6ខ32ដល់ខ34ឲ្យយើងដឹងថាតើយើងត្រូវមានសេចក្តីជំនឿអ្វីហើយយើងអាចឈរនៅលើសេចក្តីជំនឿបាន 자, 구하는 것부터 틀렸습니다. 구하는 것, 무엇을 អ 구하는지. ញ្ចឹងវាថាវាចាប់ផ្ដើមពីការដែលទៅសូមហ្នឹងណាចាប់ពីចំណុចហ្នឹងមកហើយដែលជាសេចក្តីដែលមិនត្រូវ 마태복음 6장 33절입니다. 31절입니다. 31ចាប់ពីហ្នឹង 네. អញ្ចឹងគឺនៅក្នុងព្រះគម្ពីរម៉ាថាយចំពុក6ខ31 자, 같이 함께 보도록 합시다. អញ្ចឹងឥឡូវយើងនឹងមើលជាមួយគ្នា 너희는 무엇을 먹을까, 무엇을 마실까, 무엇을 입을까 염려하지 마라. អញ្ចឹងគឺថាកុំឲ្យអ្នករកគ្នាខ្វល់ខ្វាយថាត្រូវបរិភោគអ្វីឬស្លៀកពាក់អ្វីនោះឡើយ 이것은 이방인들이 구하는 것이다. ត្បិតនោះគឺជាសាសដតីទេដែលខំស្វែងរករបស់ទាំងនោះវិញ 그건 하나님 모르는 사람들이 구하는 거라는 말입니다. ទាំងនោះគឺមានន័យថាគឺជាការដែលសូមរបស់មនុស្សដែលមិនស្គាល់ព្រះ 하나님께서는 하늘에 계신 너희 아버지께서는 너에게 이 모든 것이 있어야 할 줄을 អ 아신다. ញ្ចឹងព្រះបិតានៃអ្នករកគ្នាគឺព្រះដែលគង់នៅខាងសួគ៌ហ្នឹងគឺព្រះអង្គជ្រាបថាអ្នករកគ្នាហ្នឹងត្រូវការនឹងរបស់ទាំងអស់នោះ 이해되십니까? យើងអាចយល់បានដែរអត់ 네. 근데 우리는 늘 육신적인 것, 뭘 먹을까, 뭘 마실까, 무엇을 입을까. 이건 무슨 말이냐면 하나님 돈 좀 주십시오. 하나님 부자 되게 해주십시오. 하나님 건강하게 해주십시오. 이것이 전부라는 얘기입니다. អញ្ចឹងប៉ុន្តែយើងរកគ្នាវិញបែរជាតែងតែសូមគេហៅដែលតែងតែយើងសូមដែលមានការការត្រូវហូបអ្វីទៅផឹកអ្វីស្លៀកពាក់អ្វីអញ្ចឹងវាស្មើនឹងការដែលព្រះជាម្ចាស់សូមទិញលុយឲ្យខ្ញុំខ្លាចជាអ្នកមានទាំងអស់តែ 시집 좋은 데로 가게 해주십시오. សូមឲ្យខ្ញុំរៀបការទៅកាន់ទេថាផ្ទះដែលល្អអញ្ចឹង 우리 자녀들을 건강하게 해주십시오. សូមឲ្យកូនរបស់ខ្ញុំមានសុខភាពល្អ 우리 가족 잘 되게 해주십시오. សូមឲ្យក្រុមគ្រួសាររបស់យើងហ្នឹងបានរក្សាទៅ 그러한 제목을 가지고 있다는 말입니다. អញ្ចឹងគឺថាមានចំណងជើងនៃសេចក្តីថាបែបឆ្នាំ 그것은 이방인들이 구하는 것이다. ទាំងអស់នោះគឺជាការដែលសូមរបស់ពួកសាសដតីទេ 내가 하나님의 자녀라면 하나님은 내가에게 필요한 것들 아신다. បើយើងជាកូនព្រះជាម្ចាស់ព្រះអង្គជ្រាបໄວថាយើងត្រូវការនឹងតម្រូវការទាំងអស់នោះដែរ 그래서 그러므로 너희는 먼저 그의 나라와 그의 의를 구하라. ដូច្នេះហើយអ្នករកគ្នាវិញជាដំបូងគឺឲ្យសូមគណគោលរបស់ព្រះនិងស្ដីសុចរិតរបស់ព្រះជាម្ចាស់មុនសិន 그러면 너희가 구하지 않은 모든 것들까지도 더하여 주신다. នោះព្រះអង្គនឹងប្រទានបន្ថែមទៅទៀតនៅរបស់ដែលអ្នករកគ្នាមិនបាច់ចាំសូមនឹងទៅកាន់អ្នករកគ្នាទៅទៀត 34절 내일 일을 염려하지 마라. ហើយនៅក្នុងខ34កុំឲ្យខ្វល់ខ្វាយនៅថ្ងៃស្អែកឡើយ
내일은 내일이 염려할 것이요 한날의 괴로움은 그날에 족하니라. ពីព្រោះថ្ងៃស្អែកនឹងខ្វល់ខ្វាយចំពោះកិច្ចការទាំងឡាយដែលវាកើតឡើងនៅថ្ងៃស្អែកហ្នឹងហើយអញ្ចឹងដែលថ្ងៃលំបាកមានថាសេចក្តីលំបាកនៅថ្ងៃណាគឺត្រឹមតែនៅថ្ងៃហ្នឹងទៅ 내가 어떻게 돈을 벌고 앞으로 내가 무슨 일을 할 것인가 이러한 것에 염려에 잡히지 마라. កុំឲ្យចាប់ជាប់នៅក្នុងអាការខ្វល់ខ្វាយថាទៅពេលខាងមុខទៅខ្ញុំត្រូវរលុយមិនហើយខ្ញុំអនាគតមិនឡើយ 내가 공부를 잘하면 어떻게 될 것이고 내가 공부를 못하면 어떻게 될 것이다 걱정하지 마라. ហើយក៏កុំឲ្យទៅខ្វល់ខ្វាយថាអូខ្ញុំរៀនបកាយខ្ញុំអាចធ្វើអញ្ចឹងបើរៀនអត់បកាយខ្ញុំអត់អាចធ្វើអញ្ចឹងបាននោះកុំឲ្យខ្វល់ខ្វាយនៅចំណុចហ្នឹងឡើយ 나는 하나님의 자녀다. ខ្ញុំជាកូនព្រះ 믿음을 가져라. ចូលឲ្យយកចាប់យកសេចក្តីជំនឿ 나는 그리스도의 비밀을 가진 자다. ខ្ញុំគឺជាមនុស្សដែលមានសេចក្តីកំបាំងនៃព្រះគ្រីស្ទ 믿음을 가져라. ចូលឲ្យយកនៅសេចក្តីជំនឿ 나는 캄보디아와 크메르 민족을 살리기 위해서 부르셨다. ខ្ញុំគឺជាអ្នកដែលព្រះត្រាស់ហៅមកសម្រាប់ការសង្គ្រោះនៅក្នុងកម្ពុជានិងដល់ប្រជាជនកម្ពុជា 여기에 관심을 가지셔야 អ 됩니다. ញ្ចឹងនៅនេះជាចំណាប់អារម្មណ៍ដែលយើងត្រូវមាន 그러면 하나님께서 우리 인생 전체, 우리 자녀들, 우리의 모든 가족과 모든 것을 하나님이 책임지신다는 말입니다. អញ្ចឹងគឺជាសេចក្តីដែលមានន័យថានោះព្រះជាម្ចាស់ព្រះអង្គនឹងទទួលខុសត្រូវក្នុងជីវិតរបស់យើងទាំងកូនចៅរបស់យើងនិងក្រុមគ្រួសាររបស់យើងទៀត 그러기 위해서 먼저 믿음이 어떤 것인가를 바로 아셔야 됩니다. ដើម្បីឲ្យបាននៅសេចក្តីនោះជាដំបូងត្រូវការស្គាល់សិនថាសេចក្តីជំនឿគឺជាអ្វី 하나님의 은혜의 믿음입니다. សេចក្តីជំនឿលើគេថាព្រះគុណរបស់ព្រះ 그리고 내가 선택하는 ហើយ 믿음입니다. ជាសេចក្តីជំនឿដែលយើងជ្រើសរើស 그리고 하나님이 이루시는 언약의 ហើយ 믿음입니다. នឹងសេចក្តីជំនឿលើសេចក្តីសញ្ញាដែលព្រះជាម្ចាស់កំពុងបំពេញ 대부분의 교회 다니는 사람이 이 사실을 알지 못합니다. ភាគច្រើនអ្នកដែលទៅក្រុមជំនុំហ្នឹងអត់បានស្គាល់លើសេចក្តីរបស់ទេ 목사님들도 이 세 가지를 얘기하는데 이 세 가지를 얘기하는데 성도들이 들으면 또 헷갈리는 겁니다. ហើយមានថាទាំងដែលគ្រូវេបាននិយាយទៀតហ្នឹងហើយពួកជំនុំស្ដាប់ហើយគឺមានការខំច្រឡំទៀត 잘 들으시기 바랍니다. ណាហើយសូមឲ្យមានការស្ដាប់ដោយយកចិត្តទុកដាក់ 나를 구원하신 것은 하나님의 의지입니다. ការដែលព្រះសង្គ្រោះមកកាន់យើងនោះជាព្រះហត្ថីទ្រង់ 이걸 은혜의 믿음이라고 얘기하는 겁니다. នោះឯដែលយើងហៅថាសេចក្តីជំនឿនៃព្រះគុណ 여기서 나는 하나님 자녀 돼야 되겠다라고 생각해가지고 하나님 믿은 사람은 한 사람도 없습니다. យើងទាំងអស់គ្នាដែលនៅទីនេះអត់មាននរណាម្នាក់ដែលថាយើងចង់ប្រាថ្នាខ្លាចជាកូនព្រះហើយយើងបានគេហៅខ្លាចជាកូនរបស់ព្រះជាម្ចាស់នោះឡើយ 하나님이 나를 선택하셨기 때문에 내가 하나님의 자녀가 되는 겁니다. យើងខ្លាចជាកូនព្រះបានដោយសារតែព្រះបានជ្រើសរើសដល់យើង 그걸 은혜로 구원받았다라고 말하는 នោះ 겁니다. ដែលយើងហៅថាគឺយើងបានសង្គ្រោះដោយសារព្រះគុណរបស់ព្រះ 쳐다가 여기 있어가지고 썸반이 왔다. 그래서 내가 이제 하나님을 알았다. 쳐다 때문에 내가 하나님 자녀였다. 이게 아니란 말이에요. អញ្ចឹងឆាដានៅទីនេះហើយសម្បត្តិក៏បានមកដែរអញ្ចឹងទៅថាដោយសារឆាដាអញ្ចឹងហើយខ្ញុំក៏បានមកទីនេះខ្ញុំខ្លាចជាកូនរបស់ព្រះជាម្ចាស់វាមិនជាសេចក្តីឡើយ 하나님께서 구원하시기 위해서 우리를 쓰시는 거예요. អញ្ចឹងដើម្បីសង្គ្រោះដូចថាដើម្បីធ្វើការសង្គ្រោះហ្នឹងគឺព្រះជាម្ចាស់ព្រះអង្គប្រើប្រាស់មកកាន់យើងម្នាក់ម្នាក់ 내가 예수 믿는 부인을 만나서 내가 하나님 믿었다. 이렇게 말하는 사람이 គឺ 많습니다. មានមនុស្សជាច្រើនដែលនិយាយថាខ្ញុំបានជួបភរិយាដែលជឿព្រះយេស៊ូវខ្ញុំក៏បានខ្លាចជាកូនព្រះ 그게 아닙니다. 나를 구원하시기 위해서 예수 믿는 부인을 만나게 하시는 겁니다. គឺព្រះបានឲ្យយើងជួបជាមួយនឹងភរិយាដែលជឿព្រះយេស៊ូវដើម្បីសង្គ្រោះដល់យើង 그래서 믿음의 출발은 하나님으로부터 시작되는 겁니다. ដូច្នេះហើយការចាប់ផ្ដើមនៃសេចក្តីជំនឿគឺចាប់ផ្ដើមចេញដំណើរទៅពីព្រះជាម្ចាស់ 자, 우리가 예수님을 영접해서 하나님 자녀된 권세를 가졌습니다. គឺយើងបានទទួលយកមានថាព្រះយេស៊ូវគ្រីស្ទហើយយើងមានអំណាចចេស្តាដែលខ្លាចជាកូនព្រះ 요한복음 1장 13절 이것은 혈통 육정이 아니라 하나님의 뜻으로 이루어진 겁니다. នៅក្នុងយ៉ូហានចំពុក1ខ13នោះគឺមិនមែនកើតមកពីសាច់ឈាមកើតមកពីមនុស្សឬប្រាថ្នារបស់មនុស្សឡើយគឺកើតមកអំពីព្រះវិញ 나를 구원하신 것은 하나님의 뜻입니다. ចឹងការដែលព្រះសង្គ្រោះមកកាន់យើងរាល់គ្នានោះគឺជាបំណងព្រះ 그러면 어떻게 나를 구원했냐? ចឹងព្រះអង្គសង្គ្រោះមកកាន់យើងដោយរបៀបណា 예수님이 그리스도라는 사실을 알게 하신 겁니다. គឺព្រះអង្គឲ្យយើងស្គាល់ថាព្រះយេស៊ូវគឺជាព្រះគ្រីស្ទ 이것도
하나님께서 우리에게 주신 복입니다. សំបីតែចំណុចនោះក៏ជាព្រះពរមួយដែលព្រះបានប្រទានបានយើងដែរ 베드로가 예수를 그리스도로 고백했습니다. បត្រាក៏សារភេទថាព្រះយេស៊ូវគឺជាព្រះគ្រីស្ទ 바요나 시몬아 내가 복이 있도다 이를 내게 알게 하는 이는 혈육이 아니라 하늘에 계신 내 아버지시니라. អ្នកស៊ីម៉ុនកូនយូណាអើយដែលអ្នកបានដឹងនេះគឺមិនមែនដោយខាងសាច់ឈាមនៅឡើយគឺជាព្រះវរបិតានៃខ្ញុំដែលបានបើកសម្ដែងឲ្យអ្នកបានដឹង 나를 구원하시기 위해서 예수가 그리스도라는 사실을 하나님께서 깨닫게 하시는 겁니다. អញ្ចឹងដើម្បីសង្គ្រោះមកកាន់ខ្ញុំហ្នឹងឯងដែលព្រះទ្រង់បានឲ្យខ្ញុំដឹងថាព្រះយេស៊ូវទ្រង់ជាព្រះគ្រីស្ទ 많은 사람들이 교회를 다니면서 하나님 믿는다고 하는데 그리스도의 비밀 모르면 하나님 모르는 겁니다. អញ្ចឹងមានមនុស្សជាច្រើនដែលទៅសហគមន៍ជំនុំនៅក្នុងតែបើសិនជាមិនស្គាល់ព្រះគ្រីស្ទនោះវាស្មើនឹងថាការមិនស្គាល់ព្រះដែរ 예수가 그리스도라는 사실을 바르게 이해하지 못하면 구원 못 받을 수도 있습니다. អញ្ចឹងបើសិនជាមិនស្គាល់ថាព្រះយេស៊ូវគឺជាព្រះគ្រីស្ទទេនោះក៏អាចនឹងមិនទាន់ទទួលបានសេចក្តីទទួលដែរ 하나님께서는 우리를 구원하시기 위해서 그리스도를 알게 하신 겁니다. ដើម្បីសង្គ្រោះមកកាន់យើងហើយព្រះជាម្ចាស់ទ្រង់បានឲ្យយើងបានដឹងថាព្រះយេស៊ូវ 요한일서 5장 1절 예수께서 그리스도의 심을 믿는 자마다 하나님께로부터 난 자다. នៅក្នុងយ៉ូហានខ្សែទី1ចំពោះ5ខ1អស់អ្នកណាដែលជឿថាព្រះយេស៊ូវនោះគឺជាព្រះម្ចាស់អញ្ចឹងជាអ្នកដែលកើតដោយព្រះជាម្ចាស់ហើយ 무슨 말씀인지 이해됩니까? តើជាព្រះបន្ទូលមានន័យថាយ៉ាងម៉េចយើងយល់ដែរអត់ 자, 요한복음 15장 16절에서 이렇게 말씀합니다. ក្នុងព្រះគម្ពីរយ៉ូហានចំពោះ15ខ16មានព្រះបន្ទូលតែចាំមកឆ្លើយ 너희가 나를 택한 것이 아니라 내가 너희를 택하여 세웠다. អញ្ចឹងមិនមែនជាអ្នករាល់គ្នាដែលអ្នកជ្រើសរើសខ្ញុំទេខ្ញុំវិញទេដែលជាអ្នកដែលជ្រើសរើសដល់អ្នករាល់គ្នា 예수님께서 지금 하나님이 우리를 택했다는 사실을 말하고 있는 គឺ 겁니다. ព្រះយេស៊ូវកំពុងតែមានព្រះបន្ទូលប្រាប់អំពីការពិតថាព្រះជាម្ចាស់ជាអ្នកដែលបានជ្រើសរើសដល់យើងរាល់គ្នា 그래서 믿음은 하나님이 나를 구원하셨다 여기에서 출발되는 거예요. ដូច្នេះសេចក្តីជំនឿចាប់ផ្ដើមចេញដំណើរទៅពីចំណុចដែលថាព្រះជាម្ចាស់ព្រះអង្គបានសង្គ្រោះខ្ញុំនឹងឯងទៅប្រគល់ 그러면 그 증거가 무엇이냐? 그리스도를 알게 하신 겁니다. អ្វីទៅជាសេចក្តីបន្ទាល់ចំពោះការហ្នឹងគឺការដែលព្រះអង្គបានបានសម្ដែងឲ្យខ្ញុំស្គាល់ពីព្រះគ្រីស្ទ 에베소서 2장 8절 9절에서 말씀합니다. ដែលមានចែងនៅក្នុងព្រះគម្ពីរអេផេសូចំពោះ2ខ8ដល់ខ 너희는 그 은혜에 의하여 믿음으로 말미암아 구원을 받았으니 이것이 너희에게서 난 것이 아니라 하나님의 선물이라 행위에서 난 것이 아니니 이는 누구든지 자랑치 못하게 하려 함이니라. អញ្ចឹងគឺជាវាថាគឺដោយសារព្រះគុណណាដែលអ្នករាល់គ្នាបានដោយសេចក្តីជំនឿអ្នករាល់គ្នាបានទទួលការសង្គ្រោះហើយសេចក្តីជំនឿហ្នឹងគឺជាព្រះគុណរបស់ព្រះជាម្ចាស់ជាអំណោយទានរបស់ព្រះជាម្ចាស់ហើយការដែលសង្គ្រោះហ្នឹងគឺមិនមែនកើតចេញពីការដែលអ្នករាល់គ្នាប្រព្រឹត្តនោះឡើយ 그래서 하나님께서 여러분을 택하셔서 하나님 자녀 삼으신 អញ្ 겁니다. ចឹងហើយគឺព្រះជាម្ចាស់ព្រះអង្គជាអ្នកដែលជ្រើសរើសដល់អ្នករាល់គ្នាហើយព្រះអង្គក៏តាំងឲ្យអ្នករាល់គ្នាខ្លាចជាកូនព្រះ 사람이 하나님을 찾아서 내가 믿는다라고 하는 것은 종교입니다. ការដែលមនុស្សទៅស្វែងរកថាព្រះជាម្ចាស់ថាខ្ញុំជឿព្រះនោះគឺជាសាសនាទេ 내가 하나님을 믿는다라고 하는 사람들이 많이 មាន 있습니다. មនុស្សជាច្រើនដែលនិយាយថាខ្ញុំជឿព្រះ 하나님이라는 단어는 한국에서는 또 뭐 옥황상제 뭐 이렇게도 쓰이고 중국에서는 상제 이렇게 상제라고도 하고 막 이렇게 불러지는 거예요. អញ្ចឹងមានថាពាក្យថាព្រះមានថាជាដែលភាសាកន្លែងក៏ហៅដូចថាព្រះអង្គម្ចាស់ឬក៏ខាងចិននឹងគេហៅបែបហៅពេលម្នាក់ហៅផ្សេងៗទៀតហើយព្រះអង្គម្ចាស់ព្រះជាម្ចាស់ 또 여러 유대교에서도 하나님을 믿는다고 하고 천주교에서도 하나님을 믿는다고 하고 저 모슬림에서도 하나님을 믿는다고 말합니다. ចំពោះសាសនាយូដាដែលលទ្ធិពួកយូដាគេនិយាយថាជឿព្រះហើយពួកគេហៅកាតូលិកក៏និយាយថាជឿព្រះឬក៏និយាយថាមូស្លីមវិញគេនិយាយថាជឿព្រះ 그러나 분명한 증거가 예수가 그리스도라는 사실을 통해서 하나님 자녀가 되는 거예요. ប៉ុន្តែអ្វីដែលជាសេចក្តីបន្ទាល់ផុតតាមរបស់ប្រកបច្បាប់បំផុតហ្នឹងគឺយើងខ្លាចជាកូនរបស់ព្រះជាម្ចាស់ហ្នឹងគឺមានតែតាមរយៈព្រះយេស៊ូវដែលជាព្រះគ្រីស្ទ 하나님 이름 부른다고 해서 하나님 자녀 되는 게 아니란 말이에요. មិនមែនការដែលតាមរយៈយើងហៅនាមរបស់ព្រះជាម្ចាស់យើងខ្លាចជាកូនព្រះនោះទេ 하나님이 나를 자녀 삼으시기 위해서 예수님이 그리스도라는 사실을 알게 하시는 겁니다. ដើម្បីតាមឲ្យខ្ញុំខ្លាចជាកូនព្រះហ្នឹងគឺព្រះជាម្ចាស់ព្រះអង្គបានសម្ដែងប្រាប់ឲ្យខ្ញុំស្គាល់ពីព្រះយេស៊ូវជាព្រះគ្រីស្ទ 그게 하나님의 의지입니다. នោះគឺជាបំណងប្រាថ្នារបស់ព្រះ 은혜로 이 사실을 알게 하시는 ដោយ 겁니다. ព្រះគុណនឹងហើយដែលយើងបានស្គាល់អំពីការពិតនេះ
그래서 네가 구원받은 하나님의 자녀인 증거가 뭐냐라고 묻는다면 예수님이 그리스도십니다 라고 고백하는 거예요. ដូច្នេះបើសិនជាសួរថាអ្វីទៅជាសេចក្តីបន្ទាល់ដែលអ្នករាល់គ្នាគឺជាកូនរបស់ព្រះជាម្ចាស់នោះគឺត្រូវតែឆ្លើយថាព្រះយេស៊ូវទ្រង់គឺជាព្រះគ្រីស្ទនោះហើយគឺជាសេចក្តីបន្ទាល់ 이때 이거예요. 이거 하나님이 나를 택하신 겁니다. អញ្ចឹងនៅពេលនោះគឺព្រះជាម្ចាស់ព្រះអង្គជ្រើសរើសខ្ញុំបែបដូចនេះ 너는 나의 자녀, 나는 하나님의 자녀다. ឯងគឺជា 이거예요. កូនរបស់អញហើយខ្ញុំនេះជាកូនរបស់ព្រះជាម្ចាស់ 나를 택하신 하나님은 나를 천국 백성 삼으시고 영원히 놓지 않으시는 អ 겁니다. ញ្ចឹងព្រះជាម្ចាស់ដែលជ្រើសរើសខ្ញុំព្រះអង្គឲ្យខ្ញុំខ្លាចជាកូនព្រះហើយវាថាជារាជនៃស្ថានសួគ៌ហើយព្រះអង្គមិនដែរបបងវាថាដាក់ខ្ញុំចោលនោះឡើយ 자요. 지금 우리가 믿음을 가져라 성경이 말하고 있습니다. នៅក្នុងព្រះគម្ពីរកំពុងតែវាថាមានទូលអំពីឲ្យយើងឲ្យយើងបានជ្រើសយកពីជំនឿ 너희가 믿을 때 하나님의 영광을 보리라. នៅពេលដែលអ្នករាល់គ្នាជឿនឹងឃើញសេរីល្អព្រះ 이게 바로 하나님이 우리에게 항상 믿음을 선택하라고 말씀하고 있는 នោះ 겁니다. គឺជាការដែលព្រះមានតែងតែមានព្រះបន្ទូលឲ្យយើងជ្រើសរើសយកនៅសេចក្តីជំនឿ 이것은 하나님의 자녀에게 말씀하고 있는 នោះ 거예요. គឺការដែលព្រះអង្គមានព្រះបន្ទូលទៅកាន់កូនរបស់ព្រះ 그리스도의 비밀을 가진 자에게 말하고 있습니다. គឺជាការដែលព្រះអង្គមានព្រះបន្ទូលទៅកាន់អស់អ្នកទាំងឡាយដែលមានកំបាំងនៃព្រះគ្រីស្ទ 이것은 하나님이 우리를 축복하시기 위한 방법입니다. វាជាវិធីសាស្ត្រមួយដែលព្រះជាម្ចាស់ព្រះអង្គប្រទានពរមកកាន់យើង 우리에게 믿음을 가지고 하나님 바라보라고 하는 것은 하나님이 그렇게 응답하시고 축복하시겠다고 하는 거예요. អញ្ចឹងការដែលប្រាប់ឲ្យយើងមានសេចក្តីជំនឿនឹងគឺជាវាហៅវិធីសាស្ត្រដែលព្រះជាម្ចាស់ព្រះអង្គផ្ដល់នូវចំណែកនៃការឆ្លើយតបប្រទានពរមកកាន់យើង 하나님께서는 우리 인간을 로봇으로 만드신 게 ព្រះ 아닙니다. ជាម្ចាស់មិនបានបង្កើតមនុស្សដូចជាពលយន្តនោះឡើយ 우리가 선택할 수 있도록 자유 의지를 주신 ព្រះ 겁니다. អង្គបានប្រទាននៅគេហៅឆន្ទៈជ្រើសរើសសេរីហ្នឹងមកកាន់យើងរាល់គ្នាដែលយើងអាចធ្វើការជ្រើស 이 우리의 의지를 통해서 하나님께서는 우리에게 믿음을 선택하라고 말씀하고 있는 នៅ 겁니다. ក្នុងឆន្ទៈនោះហើយដែលព្រះអង្គមានព្រះបន្ទូលមកកាន់យើងឲ្យយកនៅសេចក្តីជំនឿ 그런데 대부분의 사람들은 세상의 기준을 선택합니다. ប៉ុន្តែភាគច្រើនមនុស្សលោកីគឺតែងតែជ្រើសរើសយកនៅស្តង់ដារបែបលោកីវិញ 무슨 말씀인지 이해됩니까? អាចយល់បានថាជាព្រះបន្ទូលមានន័យថាម៉េច 자꾸만 믿음을 선택한다는 말은 하나님의 말씀을 믿고 따라가는 거거든요. អញ្ចឹងការដែលជ្រើសរើសយកនៅសេចក្តីជំនឿគឺការដែលយើងគេហៅជឿព្រះបន្ទូលហើយទៅតាមព្រះបន្ទូលនឹងទៅតាមព្រះជំនឿ 그런데 대부분의 사람들은 선생님께 배운 것, ប៉ុន្តែដែលភាគច្រើនមនុស្សលោកីសេចក្តីដែលបានរៀនអំពីគ្រូបង្រៀនខ្ញុំ 내 생각, គំនិតរបស់ខ្ញុំ 세상 기준, ស្តង់ដាររបស់លោកី 맞는 말, ពេលដែលត្រឹមត្រូវ 이것을 따라가는 거예요. គេទៅតាមនឹងហើយ 그렇기 때문에 하나님께서 항상 우리에게 말씀하고 있는 것이 너희는 믿음으로 행해라 이렇게 말씀하고 ដូច្ 있는 នេះហើយ 겁니다. បានជាព្រះបន្ទូលរបស់ព្រះជាម្ចាស់ដែលតែងតែមានបន្ទូលមកកាន់យើងចូលឲ្យអ្នករាល់គ្នាធ្វើតាមថាដើរទៅតាមសេចក្តីជំនឿ 구원받은 우리도 하나님 안 믿을 수도 있습니다. សូម្បីតែយើងដែលទទួលបានការសង្គ្រោះហើយក៏ដោយក៏មានពេលដែលយើងនិយាយថាអញអត់ជឿលើព្រះជាម្ចាស់ 하나님의 능력 안 믿는 거예요. អត់ជឿលើអំណាចរបស់ព្រះ 하나님이 내 인생 책임이라는 거 안 믿는 អត់ 겁니다. ជឿពីការដែលព្រះទទួលខុសត្រូវលើជីវិតយើង 하나님이 캄보디아 복음한다는 사실 안 믿는 ហើយ 겁니다. ជឿពីការពិតដែលព្រះធ្វើការផ្សាយមិនអស់ក្នុងជីវិត 내가 예배 드릴 때 하나님이 나의 삶을 축복하신다는 사실을 안 ហើយ 믿습니다. អត់ជឿពីការពិតថានៅពេលដែលយើងស្វែងគុំព្រះប្រទានពរ 내가 말씀 붙잡으면 하나님 말씀 성취한다는 사실을 안 ហើយ 믿습니다. អត់ជឿពីការពិតដែលថាបើយើងចាប់យកព្រះបន្ទូលនោះព្រះជាម្ចាស់សម្រាប់នៅព្រះបន្ទូលមួយនោះ 그러니까 하나님의 역사를 못 보는 អញ្ចឹង 겁니다. បានយើងអត់ឃើញអំពីកិច្ចការដែលព្រះជាម្ចាស់ធ្វើបាន 자요, 하나님이 나를 ព្រះ 택했습니다. ជាម្ចាស់ជ្រើសខ្ញុំហើយ 그럼 하나님 붙잡으라는 거예요 អ 지금. ញ្ចឹងគឺឥឡូវនេះគឺចាប់ព្រះជាចាប់មានថាទៅកាន់ទ្រង់វិញ 이걸 믿음을 선택하라고 នេះ 말씀하고 있는 ហើយ 겁니다. ជាព្រះបន្ទូលដែលចង់និយាយអំពីការដែលជ្រើសរើសយកសេចក្តីជំនឿ 이해됩니까? យល់បានដែរអត់ 이게 신앙생활이에요. នោះហើយគឺជាជីវិតនៃសេចក្តីជំនឿ 자, 그래서 로마서 1장 12절 17절 보면은 오직 의인은 믿음으로 말미암아 살리라. ដូច្នេះវាមកនៅក្នុងព្រះគម្ពីររ៉ូមចំពុក1ខ16និង17មានឃើញថាមនុស្សសុចរិតរស់នៅដោយពឹងអានលើសេចក្តីជំនឿ 구원받은 사람은 믿음으로 사는 តែ 것이다. អ្នកដែលទទួលបានសេចក្តីសង្គ្រោះគឺរស់នៅទៅតាមសេចក្តីជំនឿ 그래서 히브리서 11장 6절 믿음이 없이는 하나님을 기쁘게 할 수 អ 없다. ញ្ចឹងបាននៅក្នុងហេព្រើរចំពុក11ខ6បើអត់មានសេចក្តីជំនឿអាចកប់ប្រហាត់ទៅព្រះបាន 자,
하나님께 나가는 자는 그 하나님의 말씀을 바르게 믿어라. អញ្ចឹងអ្នកដែលចូលទៅឯព្រះត្រូវតែជឿលើព្រះបន្ទូលរបស់ព្រះយ៉ាងត្រឹមត្រូវ 믿는 자에게 하나님이 상을 줄 ហើ 것이다. យមានថាអស់អ្នកដែលជឿព្រះជាម្ចាស់នឹងផ្ដល់រង្វាន់ 우리가 세상 속에 살고 យើង 있습니다. កំពុងតែរស់នៅក្នុងលោកី 그러나 세상을 이길 수 있는 믿음은 예수님이 하나님의 아들 그리스도이심을 믿는 것이다. តែវាថាវិធីដែលយើងអាចយកគ្នាលោកីនោះគឺជាសេចក្តីជំនឿដែលយើងជឿថាព្រះយេស៊ូវព្រះអង្គគឺជាព្រះជាបត្រានៃព្រះជា 그래서 세상을 이기는 승리는 이것이니 우리의 믿음이니라. អញ្ចឹងមានថាដែលសេចក្តីដែលឲ្យយើងអាចយកគ្នាលោកីបានគឺជាសេចក្តីនេះហើយជាសេចក្តីជំនឿ 이해되십니까? យល់បានហើយអត់ 이것은 내가 선택하는 겁니다. នោះគឺជាអ្វីដែលយើងអ្នកជ្រើសរើស 나를 구원하신 것은 하나님이 나를 택하신 겁니다. ការដែលមានថាការដែលព្រះសង្គ្រោះដល់យើងណានោះគឺការដែលព្រះអង្គជ្រើសរើសដល់យើង 하나님의 역사를 따라서 하나님의 응답 속으로 들어가는 것은 나의 믿음의 선택입니다. ការដែលយើងចូលទៅក្នុងកិច្ចការចាររបស់ព្រះគេហៅទៅក្នុងចំណាយនៃការឆ្លើយតបព្រះអង្គនោះគឺជាការដែលយើងគេហៅជាអ្នកដែលជ្រើសស្វែងជំនឿយើង 그래서 오늘 예수님 말씀하시는 겁니다. ដូច្នេះហើយបានជាព្រះយេស៊ូវមានបន្ទូល 먹을 거, 마실 거, 입을 거 이거는 구하지 마라. យើងកុំឲ្យទៅទូលសូមមានថារបស់ដែលហូបចុកផឹកឬក៏ស្លៀកពាក់អ្វីនោះឡើយ 너희를 택하신 하나님은 그 모든 것이 너에게 있어야 할 줄 안다. អញ្ចឹងព្រះជាម្ចាស់ដែលជ្រើសរើសដល់អ្នករាល់គ្នាគឺព្រះអង្គបានជ្រាបច្បាស់អំពីគេហៅអ្នករាល់គ្នាដែលត្រូវការ 그래서 너희는 이것을 구해라 말하고 있는 거예요. ដូច្នេះទ្រង់មានបន្ទូលថាអ្នករាល់គ្នាវិញចូលឲ្យស្វែងរកឲ្យទូលសូមនៅសេចក្តីទាំងនេះវិញ 그의 나라와 그의 의를 구하라. គឺឲ្យស្វែងរកនៅសេចក្តីសិទ្ធិរដ្ឋស្វែងរកនគររបស់ព្រះវិញ 나를 통해서 하나님이 하시고자 하는 일이 있습니다. អញ្ចឹងគឺជាវាថានេះអ្វីដែលជាសេចក្តីដែលយើង 하나님 나라의 일을 하시는 겁니다. អញ្ចឹងគឺកិច្ចការដែលព្រះទ្រង់ធ្វើកិច្ចការរបស់ទ្រង់ 저와 여러분들을 통해서 하시겠다고 말씀하고 있는 នៅ 겁니다. កិច្ចការដែលព្រះអង្គមានព្រះបន្ទូលមកហ្នឹងគឺនឹងធ្វើកិច្ចការងារហ្នឹងតាមរយៈខ្ញុំនិងអ្នករាល់គ្នា 이것이 우리의 기도 제목이 되면 하나님의 역사는 나의 모든 삶을 통해서 나타나게 되어 បើសិន 있습니다. ជាទាំងអស់នេះខ្លាចជាចំណងជើងនៃការអធិដ្ឋានរបស់យើងនោះគេហៅកិច្ចការរបស់ព្រះជាម្ចាស់នឹងកើតឡើងតាមរយៈគេហៅជីវិតរស់នៅរបស់យើងទាំងអស់ហ្នឹង 모든 민족을 향해서 제자 삼으라. ចូលឲ្យតាំងឡើងឲ្យមានពួកសិស្សនៅគ្រប់ទាំងសាស 영적인 문제 가운데 잡혀 있는 캄보디아를 복음으로 살려라. ចូលឲ្យសង្គ្រោះប្រទេសកម្ពុជាដែលកំពុងតែចាប់ដែលត្រូវបានកំពុងតែចាប់ជាប់មានបញ្ហាខាងឯប្រលើវិញ្ញាណ 복음의 후대를 세워라. ហើយតាំងឡើងអ្នកជំនាន់ក្រោយដែលមានដំណឹងល្អ 이게 하나님의 일입니다. នឹងគឺកិច្ចការងាររបស់ព្រះ 이게 그리스도 예수 안에서 하나님께서 하시고자 하는 하나님 나라의 일입니다. នេះគឺជាកិច្ចការងាររបស់ព្រះដែលព្រះអង្គមានថាសពហត្ថីធ្វើតាមរយៈព្រះយេស៊ូវគ្រីស្ទ 이해되십니까? អាចយល់បានហើយអត់ 이것은 언약의 믿음입니다. នេះគឺជាសេចក្តីជំនឿលើសេចក្តីសញ្ញា 하나님의 일입니다. វាជាកិច្ចការងាររបស់ព្រះ 그래서 하나님이 이것은 반드시 이루십니다. ដូច្នេះព្រះជាម្ចាស់ព្រះអង្គនឹងបំពេញកិច្ចការនោះជាដាច់ខាត 세계 복음화는 하나님이 이루십니다. ការប្រកាសផ្សាយមង្គលនៅលើពិភពលោកគឺព្រះជាម្ចាស់ជាអ្នកបំពេញទៅ 그래서 이 천국 복음이 모든 민족에게 증거되면 끝이 온다고 ដូ 말씀하고 ច្នេះបាន 있습니다. ជាមានព្រះបន្ទូលកំពុងតែចែងថានៅពេលដែលដំណឹងពីស្ថានសួគ៌នេះបានប្រកាសទៅដល់ចំបំផុតនៅខេត្តដីនោះទីបញ្ចប់នឹងបានមកដល់ 그런데 교회를 통해서 하십니다. តែព្រះអង្គធ្វើកិច្ចការងារហ្នឹងតាមរយៈក្រុមជំនុំ 구원받은 사람을 통해서 하십니다. គឺធ្វើការហ្នឹងតាមរយៈអ្នកដែលទទួលបានសេចក្តីសង្គ្រោះ 이것을 붙잡은 사람들을 가지고 하십니다. គឺព្រះអង្គធ្វើការហ្នឹងគឺតាមរយៈអស់អ្នកទាំងឡាយដែលចាប់យកនៅសេចក្តីទាំងអស់នេះ 이 믿음을 가져야 돼요. ចូលឲ្យយើងយកចាប់យកឲ្យមានសេចក្តីជំនឿនេះ 이해되십니까? យល់បានទេ 자, 하나님이 나를 택하신 것은 하나님의 은혜를 통한 믿음입니다. អញ្ចឹងការដែលព្រះជាម្ចាស់ជ្រើសខ្ញុំនោះគឺជាគេហៅតែសេចក្តីជំនឿតាមរយៈប្រគុណរបស់ព្រះហ្នឹងឯង 내가 하나님의 말씀을 택하고 가느냐, 아니면 세상의 기준을 가지고 가느냐, 이건 내가 선택해가지고 막 갑니다. ហើយការដែលយើងជ្រើសរើសយកសេចក្តីជំនឿឬក៏យើងជ្រើសយកតាមស្តង់ដាររបស់លោកីនោះគឺជាការដែលយើងធ្វើទៅហើយយើងជ្រើសរើសយក 그런데 이렇게 가는 나의 길을 하나님이 형통하게 가만두지를 않습니다. ក៏ប៉ុន្តែបើសិនជាយើងគេហៅ
តែយើងទៅបែបដូចឆ្នាំហ្នឹងខាងបែបហ្នឹងគឺព្រះមិនទុកយើងចោលឲ្យយើងទៅចម្រើននៅខាងបែបអញ្ចឹងឡើយ 나를 통해서 하실 일이 있기 때문에 나로 깨닫게 하시는 거예요. ដោយសារមានកិច្ចការដែលព្រះអង្គចង់ធ្វើការតាមរយៈយើងដូច្នេះហើយមានថាគឺទ្រង់នឹងដាស់តឿននឹងធ្វើឲ្យយើងញាក់ខ្លួន 그리고 이 일을 이루십니다. ហើយព្រះអង្គបំពេញនៅកិច្ចការនេះ 기도하겠습니다. សូមអធិដ្ឋាន 하나님 អរ 감사합니다. គុណព្រះជាម្ចាស់ 믿음으로 하나님의 나라를 누리게 하여 សូ 주옵소서. មឲ្យយើងអាចរីករាយជាមួយនឹងនគររបស់ព្រះជាម្ចាស់តាមរយៈសេចក្តីជំនឿ 믿음으로써 하나님의 역사를 보게 하옵소서. តាមរយៈសេចក្តីជំនឿសូមឲ្យយើងអាចមើលឃើញកិច្ចការរបស់ព្រះ 예수 그리스도 이름으로 기도하옵나이다. 아멘. 아멘.